មកចូលមកបើសមមិញមកពឹងឲ្យខ្ញុំជួយហើយខ្ញុំក៏អត់ដឹងថាមានអីជួយច្រើនទេណាតាមលទ្ធភាពហើយកូនចៅប្រហែលអ្នក ខ្ញុំបងប្អូនឲ្យទៅបី រៀន3នាក់អ្នកនៅស្រុកកណ្ណើត នៅស្វ័យស នៅស្វាយសឥឡូវមានអីសុំពីពុកម៉ែបងប្អូននេះខ្ញុំជួយតាមលទ្ធភាពថវិការបស់ខ្ញុំហ្នឹងណាតែបើមានបងប្អូនណាដែលចង់ជួយគាត់គាត់ពិបាកនិយាយទៅកូនពេញកូននៅរៀនអញ្ចឹងខ្ញុំអត់ចង់ឲ្យកូនគាត់ឈប់រៀនទេសុំស្ងាត់អង្គនេះខ្ញុំឲ្យបងមកក្រុងមានស្រែមានធ្វើទេអត់មានស្រែធ្វើទេតែរស់រស់នៅមួយគេរស់នៅដីគេតែមានស្រែមានចំការទេឥឡូវនេះពឹងឲ្យខ្ញុំជួយមិនសមមិញមកអត់បានជួយខ្ញុំឥឡូវនេះទៅសម្ភារៈសិក្សានេះយកឲ្យកូនទៅ កាបូបខ្ញុំមានលុយប៉ុណ្ណាខ្ញុំជូនប៉ុណ្ណឹងព្រោះខ្ញុំក៏វាអស់លុយដែរបងណាតែជាទឹកចិត្តរបស់ខ្ញុំទេអត់មានលុយទេតិចថាខ្ញុំមានលុយអីអត់ទេតែបងពុលតែមកឲ្យខ្ញុំជួយហើយអញ្ចឹងខ្ញុំមានលុយប៉ុណ្ណាខ្ញុំជួយបងប៉ុណ្ណឹងចុះOK ឥឡូវចេះអានេះទុកទុកចាក់សាំងទៅវិញ20000សុំដក20000ទុកចាក់សាំងទៅវិញណាកុំអញ្ចឹងវាអត់មានលុយចាក់សាំងទៅវិញទេអង្គហ្នឹងយកបានអីដឹកទៅដឹកម៉ូតូខ្ចីគេហ៎តោះវាអត់ពេកពិបាកពេកតោះពិបាកភ្នែក50000 60000 70000 70000តោះអា20000នឹងផ្ដាច់បដ ாய் ចុះវាតិចពេកថាជូនឲ្យបាន100000ឥឡូវលុយវាទៅហ្នឹងវាបានសោះប៉ុណ្ណេះ5 6 7 8 90000 91000 92000 93000 94000 95000 96000 97000 99500ជិត100000ដែរទុក2ដុល្លារនេះលុយគេអត់ចាយទេណាកូនអូលុយរូប500ទៀតអូគ្រប់100000ល្មមអរគុណដែលប្រាប់គ្រូគ្រប់100000ល្មមពុកម៉ែបងប្អូនដែលអាចជួយគាត់បានជួយទៅខ្ញុំអស់លទ្ធភាពហើយព្រោះច្រើនពេករត់អត់រួចនេះទឹកចិត្តខ្ញុំនេះណានេះលុយទឹកចិត្តខ្ញុំខ្ញុំប្រមូលពីកាបូបអស់ហើយនេះព្រោះមកតល់មិញមកជួបខ្ញុំខ្ញុំអត់នៅខ្ញុំរវល់អង្គមកករងយកចោះហើយសភៅ10ក្បាលឲ្យកូនរៀនហើយខ្មៅដៃ1ឡូលុយ100000ជាទឹកចិត្តរបស់ខ្ញុំទេជូន100000អត់អីទេ ខ្ញុំមិនអីទេ ហ្នឹងហើយគាត់អត់មានអីទេនេះកូនមុននេះអត់ ចា បើតើមានកូនឈឺផងអីផងកូនគ្រុនហ្នឹងឥឡូវអង្គលើកមិនរួចអត់មកខ្ញុំជួយលើកណាកូនតាមទៅធ្វើតាមខ្មៅដៃអូនេះនេះលីបានអត់លីបានឲ្យកូនដើរតាកូនដើរលោកមកជួបអំពូមិញតិចនេះអាចជួយគាត់បានជួយទៅណាអាណិតណាគាត់អត់មែនទេណាមិនអត់លេងទេណាតែខ្ញុំអស់ពីកបោទៅខ្ញុំបានអស់ហើយសក់ដាក់មើលហ្នឹងថាទុកលុយ20000ចាក់ម៉ូតូទៅវិញតែតែឥឡូវគ្រូឲ្យអង្គមកក្រុង អរគុណណាស់គ្រូ អូនអីទេសុខសប្បាយចែករំលែក ចាខ្ញុំតាំងតែ បាទអរគុណច្រើនអូអស់ហើយអស់លីងអស់ខ្យល់កូនសិស្សផងអ្នកដែលអត់អត់អ៊ំពូមីងចាស់ចាស់ផងចឹងគ្រូអស់ខ្យល់ហើយតែរត់មករកគ្រូជួយហើយគ្រូថាម៉េចគ្រូដេញទៅវិញហីអត់កើតទេក្នុងនាមថាជាគ្រូក្នុងនាមថាលោកគ្រូចិត្តល្អឥឡូវអស់ពីកបោបហើយអាលីងសល់លុយ2រៀលក្នុងកបោបឯនេះ មិញថាដក20000ទុកចាក់សាំងទៅវិញណាហើយតិចពេក6 70000សម័យនេះមិនដឹងចាយអីទេឲ្យ100000ចាស់ឲ្យ100000ទៅចិញ្ចឹមកូនចង់ឲ្យកូនរៀនហើយពិបាកភ្នែកលើកចុងក្រោយកូនបាននំញ៉ាំនៅ